ថ្ងៃហ្នឹងមានអារម្មណ៍ថាចង់ទៅត្រួសក្រោយផ្ទះបានបន្តិចព្រោះអីមើលទៅឃើញស្ដុកពេកដល់ពេលពងតែដើរដើរទៅតែដើរដើរទៅដល់ដើមពីងរាជឃើញផ្លែច្រើនក៏មានអារម្មណ៍ថាឃ្លានដែរតែយើងអត់ភ្លេចទេយើងធ្វើការសិនយើងយើងធ្វើគុណល្អមួយថ្ងៃអុយម៉ែឪស្រឡាញ់ណានេះកូនល្អពងត្រុសព្រៃម៉ែឪមកវិញនឹងតែពេញចិត្តកដុកហ្នឹងរោប្តីណាបានដូចខ្ញុំការងារផ្ទះក៏រឯងជាស្រែឆ្ការក៏ចេះធ្វើរត់ងាយបានទេណាបងប្អូនបើថារឿងញ៉ាំវិញអត់ឲ្យចាញ់គេទេមួយថ្ងៃហូបបាយពី3ចានមកពេលប៉ុន្តែឲ្យថិតអត់ថិតនៅតែស្គមដដែលពងទៅត្រុសសក់សក់ក៏ឃើញតាពាំងដែលខ្ញុំដាំខ្ញុំដាំប្រហែលជា3 4ខែដែរមើលទៅឃើញវាដុះអានមួយហើយភ្លោះមកមួយក៏ថតឲ្យបងប្អូនមើលបន្តិចកែនេះបងប្អូនដើមតូចទេតែតែមើលវាធំដូចតែម្ចាស់វាដែរហ្នឹងណាយើងត្រុសរួចហើយយើងស្រាក់ផឹកទឹកបើបងប្អូនណាស្រឡាញ់ពេញចិត្តអីចុចបេះដូងមួយដៃ comment អ្នកមួយមួយព្រោះអីរៀនធ្វើ content ថ្ងៃដំបូងវារៀងអេដាក់តិចហើយហ្នឹងហើយវីដេអូយើងមានតែប៉ុណ្្នឹងទេកុំភ្លេចឲ្យបេះដូងអ្នកមួយផងបាយបាយ។